Mình nói thay bằng tia con ăn tật tray bờ tôm em khăng na bong bóng nói vậy từ ruột chết nhanh mình thoa mà đa mỏ na bong bóng cứ ruột chết nhanh play là bởi ấy ta bằng tia con si cho nó là lời mà sạ bằng tia con ăn tật tray bờ tôm mà đo hay ngày nay khơi bộc lực tăng thôi ca họ na bong bóng nói tăng bị chập đàm bạc hàng với máu cứ thả bộc lực nhom mình nè cứ ọt bên nè tên nè tê cứ thôi ca nghe đạch đây đạch chương trao mỏ chẳng ní nhung cọ ba nói này thôi mà hộp thay mà một tiết do chai chuột bộc lực nhom ở bên cả làng thôi cá na bong bóng chẳng là hang nhom bên bằng tia con sạp hai chẳng ngày nay cứ nhom do bằng tia con ní mà này thôi bằng tia con ăn cho mỗi năng tật tray bờ tôm hay là mà thôi tật tray bờ tôm bao nhiêu cứ nghe xua tia bong bóng cứ nhom bên score mà con chán nhom đã score mà con chán tầng bờ tôm mà con chán hai cho mỗi năng tật tray bao nhiêu ní cứ tật tray chín số cứ mà con chán này bong bóng hay sầm đập tật tray chín số á thôi lang bị tray ăn gồ đi sọ sọ đại nê sạt ban pi sầm một nơi chụp pon nó hai tray ban kịp áp tốc á dẹp pe đập pi khai thôi ai tật tray dương ní ha cứ miền pos ăn hay ruột chết ngay nhá mình pray pe tê dương dương thơm hộp ấy có ngay đây lấyเครื่องโกโจគ្នាឲ្យសពហើយខ្ញុំដាក់ថែមតែខ្ទឹមម្ទេសច្រាំបន្តិចតែប៉ុណ្្នឹងគឺទឹកត្រីអំពិលទុំរបស់យើងគឺបានរួចរាល់បងប្អូនពណ៌ក៏ស្អាតក្លិនក៏ឈ្ងុយដែរតំណងណាបងប្អូនណាហើយពងទាកូនដែលខ្ញុំបានស្ងោរឆ្អិននេះគឺខ្ញុំយកវាមកកាប់យកសម្បកចេញគឺយើងចាក់ដាក់ចូលក្នុងចានបងប្អូនមានចានថ្មក៏បានចានដៃក៏បានដែរដែលយើងអាចដាក់អាំងនៅលើភ្លើងបានណាអញ្ចឹងខ្ញុំដាក់វានៅក្នុងចានថ្មនេះគឺក្នុងមួយចានខ្ញុំដាក់2គ្រាប់បងប្អូនដាក់មួយគ្រាប់ផ្លែបុកកលឹកញ៉ាំអត់ឆ្អែតអញ្ចឹងខ្ញុំដាក់ចំនួន2គ្រាប់ហើយខ្ញុំបន្ថែមជាមួយនឹងជីពងទាកូនរបស់យើងហ្នឹងគឺដាក់ក្នុងចាននឹងតែម្ដងហើយយើងស្រោចជាមួយនឹងទឹកត្រីអំពិលទុំរបស់យើងហ្នឹងក្នុងមួយចានគឺខ្ញុំដាក់2ស្លាបព្រាដាក់តែ2ស្លាបព្រាហ្នឹងគឺធ្វើឲ្យពងទាកូនអាំងទឹកត្រីអំពិលទុំរបស់យើងហ្នឹងគឺថារសជាតិជូរអែមឆ្ងាញ់ហ្មងណាបងប្អូនប្រៃផ្អែមជូរហឹលអូនិយាយពីថាអត់តែស្រោចទឹកត្រីអំពិលទុំលើពងទាកូនហើយនិយាយពីថាតំណងណាបងប្អូនហើយឃើញមកគឺថាឃ្លានហ្មងណាហើយខ្ញុំដាក់ស្រោចវាគ្រប់ចានអស់ហើយខ្ញុំក៏យកចានពងទាកូនរបស់យើងហ្នឹងគឺយកទៅដាក់អាំងនៅលើភ្លើងណាបងប្អូនប្រហែលជា5នាទីឲ្យទឹកអំពិលទុំរបស់យើងហ្នឹងគឺវាពុះល្អចូលជាតិជាមួយពងទាកូនតែប៉ុណ្្នឹងគឺឆ្អិនជាការស្រេចហើយពងតាអាំងនេះណាបងប្អូនគឺថាក្លិនឡើងឈ្ងុយពេញផ្ទះបាយហ្មងបងប្អូនហើយមើលសម្រស់គេមើលពណ៌គេតំណងខ្លាំងមែនតើហើយនៅពេលដែលខ្ញុំអាំងរួចរាល់ខ្ញុំមកចាក់បន្ថែមជាមួយនឹងទឹកម្ទេសជៀនស៊ូណាបងប្អូនសម្រាប់អ្នកដែលគាត់ចូលចិត្តញ៉ាំហឹលគាត់អាចដាក់ទឹកម្ទេសជៀនស៊ូនេះបន្ថែមបានដែលទឹកម្ទេសជៀនស៊ូនោះគឺមានរសជាតិប្រៃផ្អែមជូរហឹលឈ្ងុយខ្ទឹមនៅក្នុងហ្នឹងហ្មងអញ្ចឹងខ្ញុំរៀបចំរួចរាល់ហើយខ្ញុំក៏លើកពងទាកូនអាំងទឹកត្រីអំពិលទុំនេះទៅឲ្យបុគ្គលិកខ្ញុំដែលគាត់ខំធ្វើការតាំងពីថ្ងៃមកអត់មានសម្រាប់ណាបងប្អូនអញ្ចឹងលើកមកឲ្យពួកគាត់ញ៉ាំនិយាយពីថាបានឃើញពួកគាត់ញ៉ាំនេះគឺថាឆ្ងាញ់ណាស់ម្នាក់ហ្នឹងគឺញ៉ាំអត់ដកដៃណាបងប្អូនតំណងរបស់គេមែនណាបងប្អូនធ្វើហើយគឺរសជាតិឆ្ងាញ់ប្លែកមិនមែនឆ្ងាញ់តែពងទាកូនស៊ីឈ្វាន់នេះបងប្អូននេះបែបខ្មែររសជាតិទឹកត្រីអំពិលទុំរបស់យើងចង់ឆ្ងាញ់បងប្អូនដាក់ជាមួយនឹងទឹកម្ទេសថែមដូចមីងគេគាត់ញ៉ាំនេះខ្ញុំឃើញគាត់ញ៉ាំនេះតំណងពេកគាត់ទ្រាំអត់បានទេបងប្អូនគឺខ្ញុំមកដាក់ថែមញ៉ាំដែរនឹងគាត់មួយចានដែរគាត់តែហត់ទឹកទេនិយាយពីថាអូយជាតិខ្ទិះហ្មងណាបងប្អូនហើយបើសិនជាយើងចង់ញ៉ាំហឹលបងប្អូនកុំភ្លេចថែមទឹកម្ទេសនេះអូយបាច់ដាក់ច្រើនគ្រាប់ទេបងប្អូនមកគ្រាប់ហ្មងណាអូយឆ្ងាញ់បងប្អូនរសជាតិឆ្ងាញ់មកបែបហ្មងណាចូលចិត្តបែបរសជាតិខ្មែរទឹកត្រីអំពិលទុំបងប្អូនញ៉ាំចេះមកណាចង់ហៅថែមទឹកម្ទេសយើងមកអូយខ្ទិះបងប្អូនអូយជាតិសាហាវពងទាកូនអាំងទឹកត្រីអំពិលទុំគឺខ្ញុំធ្វើសាកញ៉ាំរសជាតិឆ្ងាញ់ណាស់បងប្អូនអាចសាកធ្វើបានហើយបើសម្រាប់ទឹកត្រីជៀនស៊ូជាមួយនឹងទឹកម្ទេសជៀនស៊ូវិញគឺថាមានលក់គ្រប់កន្លែងនៅលើទីផ្សារនៅផ្សារទំនើបអីឬមួយកន្លែងតូបចាប់ព្រួយនៅជិតផ្ទះបងប្អូនអាចរកទិញបានណាបងប្អូនតម្លៃក៏ធូរថ្លៃដែរបងប្អូន